Welcome to Mr. Kosal on Mr. Chumelody. On the mix. ទីបិរឿងអាប៉ោយវាកូលេចមួយនៅក្នុងភូមិម៉ែនឹងចាំងឲ្យទៅដល់បនភ្ញុំវាសុំម៉ែទៅការ៉ាអូខេតែចូលវត្តទេក្រាសអត់ផឹកវាផឹកបានតែវាខ្លះទេរកថាព្រលទៅមានលុយមករៀលទេលបីខាងខ្ចីលុយគេពេញភូមិតែចូលតែរឿងវាវិញពេលដែលវាចូលហាងរឹកអេងក្អាងធ្វើមានតែម្នាក់ឯងធ្វើតែចឹងនិយាយពីរឿងសាច់ខ្លែមអស់ហើយថែមធ្វើមកតែលុយវាមិនក្រណាកັບប្រសិទ្ធលុយគ្នាតែវាផឹកបានច្រើនជាងគេណាស់ណាមិនដែលចេញលុយទេពេលវាស្រវឹងបានអពុយកោសម្រាប់អត់ដេតទៅអញច្រៀងម្ដងចោមចោមចោមប៉ោកុំប៉ោកុំធ្វើអញភ័យអអៃនីស៊ីសសៀវអត់ហ្វហ្វតៃឡមែនណឹងតែលុបលើអអៃនីមីអៃហ្វអៃឡាសិនអហ្វហៃឡចប់ហើយបានហើយអាប៉ោយកូនបើអៃឈប់កោទៀតទៅគេវៃដោយទៀងពេលដែលវាចូលហាងរឹកអេងក្អាងធ្វើមានតែម្នាក់ឯងធ្វើតែចឹងនិយាយពីរឿងសាច់ខ្លែមអស់ហើយថែមធ្វើមកតែលុយវាមិនក្រណាកັບប្រតិលុយគ្នាតែវាផឹកបានច្រើនជាងគេណាស់ណាមានលុយវារៀលទេពេលវាស្រវឹងបានអពុយកោបាត់បងមកណាអត់តន់ទេទៀតលោកព្រះហើយលោកព្រះហើយក៏ម្លេះម្លេះអូអៃនីស៊ីសអ